និយាយថាអា style ងាកចេះ ពេលទៅវត្តហើយបទនេះគឺ អា style ងាកចេះអូយបាទថ្ងៃនេះយើងមកហែកគេខ្លួនឯងទីទាំងអស់គ្នាបាទថ្ងៃនេះគឺ ទាំងអស់គ្នាបាទខ្ញុំទៅរកវីដេអូរបស់ខ្ញុំឃើញកាលពីឆ្នាំ2016 17ឃើញខ្លួនឯងគឺពិបាកមើលមែនទែនទាំងអស់គ្នាបាទគឺលក្ខណៈថាវីដេអូបែកធ្លាយអញ្ចឹងណាហើយមើលហើយគួរគួរអស់សំណើចខ្លួនឯងមិននឹកតាមថាចេះតែទៅរួចទាំងអស់គ្នាបាទហើយវីដេអូមួយហ្នឹងគឺអ្នកនរនេះមើលហើយប្រកាសជាមកមើលជាមួយនឹងខ្ញុំបច្ចុប្បន្នភាពប្រកាសជាអត់ស្គាល់ទាំងអស់មកខាតពេលវេលាយូរទៅទស្សនាជាមួយនឹងវីដេអូបែកធ្លាយទាំងអស់គ្នាចង់ដឹងថាវីដេអូបែកធ្លាយសេរីចាស់ហ្នឹងវាមិនទេ សួរខ្ញុំបាទឆុងថ្ងៃនេះខ្ញុំមានបទចម្រៀងមួយបទជូនមិត្តមិត្តក្នុងសង្គម Facebook ស្ដាប់ទាំងអស់គ្នាបទនេះ និយាយថា style ងាកចេះ ពេលទៅវត្តហើយបទនេះគឺ អា style ងាកចេះអូយ បទនេះគឺជាលំនាំ ហើយអាគេចូលចិត្តថតឲ្យមើលចេះមើលកាមេរ៉ាចឹងអ្នកនេះនេះជា style របស់ខ្ញុំឲ្យថត record ពេញឮសំឡេងពេញនឹងអ្នកនេះបាទហើយអា style វេសក់ចឹងកាលខ្ញុំនៅសក់ត្រង់អ្នកនេះអត់ចោលទេបាទ បងដើរទៅវត្តទៅបងបាយបិណ្ឌ កាលនោះខ្ញុំចាំថាចិត្តចិត្តជុំអ្នកនេះ ជួបស្រងនៅសិនទៅបងរួមគ្នា យ៉ា style សិនសោះ យកទៅអត្តន័យទៅសេអាហ្នឹងសេអត់ជូនជូនអ្នកនរគ្នាបាទ ទៅវត្តទៅវាអូនដើរទៅវត្តបងលួចមើលមុំ ជាងជាងអត់ចោលអា style មើលសោះ ស្រីសានសង តាលុក ណាហើយកេខ្លួនឯងអស់នេះបាទជំនាន់ហ្នឹងមិនដឹងគិតអីអស់នេះស្រឡាញ់នឹងការច្រៀងពេកអស់នេះ ទិញកជីវ៉ាមិនប្រណីផង ជាងជាងមើលខ្លួនឯងតែអត់ស្អាតហ៎ កុលសេរីសួស្ដីអ្នកជេរអ្នកស្ដីជាខ្ញុំទី កាលហ្នឹងច្រៀងជាងអាលឺលឺអស់នេះចោលហើយ ស្រឡាញ់នាងហើយស្មោលើបងទាំងអង្គដើម្បី ប្រាំងនៅđâyប្រាំងកាលជំនាន់ហ្នឹងយើងធ្វើការនៅ YouTube ជ្រៅអស់នេះចឹងទៅព្យាយាមប្រាំងស្រែកហើយគឺជំនាន់ហ្នឹងខ្ញុំចេញធ្វើការអស់នេះខ្ទង់2014 15គឺ16ហ្នឹងគឺខ្ញុំចេញធ្វើការចេញមកឆ្នាំជាងហើយអា style សសហ្នឹងគឺអត់ចោលអស់នេះនិយាយទៅគ្រប់វីដេអូរបស់ខ្ញុំសេរីចាស់ សំដូចបំណងដែលខ្ញុំបងហើយ ណាខ្ញុំមើលហើយខ្ញុំទប់សម្លឹងអត់បានទាំងអស់នេះបាទទាំងអស់នេះមើលកុំសើចសើចតែខ្ញុំបានហើយកុមារីអាចឡងកុមារីកុមារា មង្គលសេរី ស៊ូស្ដីអ្នកជាអ្នកស្ដី ជាខ្ញុំ ពីត្រង់អស់ហើយយូរពេក ព្រោះខ្ញុំស្រឡាញ់រូបនាងដោយស្មោលះបង់ទាំងអង្គដើម្បី អាសំឡេងឈឺទៅវាទៅវាទៅវាដែរគាត់ដែរហើយស្អីឡើងបែកកាលហ្នឹងគឺយើងថតជាមួយ speaker ហើយនឹងទូរស័ព្ទយើងថតណាស់ទាំងអស់គ្នាអញ្ចឹងទៅគឺផ្សេងផ្សេងមកឡើងណាញើជ្រៀងគោមកចាក់ភ្លេងជ្រៀងគោមក ខ្ញុំបើសិនបាននាងជាគូត្រកូ នៅអត់នឹងមើលខ្ញុំមិនស្អាត ក៏ដូចបំណងដែលខ្ញុំបងហើយ ស្អាតឡើងហើយបាទនេះឥឡូវក៏វាមិនស្អាតណាស់ណាដែរវាអាក្រក់ជាងមុនទៀតតែមុនកុមារាទាំងអស់គ្នាខ្ញុំនិយាយមែនខ្ញុំឃើញវីដេអូហ្នឹងហើយខ្ញុំអស់សំណើចហើយវីដេអូខ្ញុំមិនដឹងថាអឺគ្រួសារខ្ញុំគាត់ផុសហើយខ្ញុំគាត់ផ្ញើខ្ញុំមើលហើយខ្ញុំไปមើលទៅគឺផុសក្នុងក្នុង Facebook របស់គាត់សេរីចាស់ហ្នឹងគាត់បាទយូរឆ្នាំមែនតើខ្ញុំមើលខ្ញុំទប់សំណើចបាទគាត់ធ្វើវីដេអូ3ថ្ងៃមួយបាទ អ្នកអរមកមើលមុខខ្ញុំឥឡូវហើយនឹងជាមួយនឹងរូបនឹងចាំមួយខ្ញុំដាក់រូបនឹងឲ្យអ្នកអរនេះមើលចង់ដឹងថារូបខ្ញុំហើយនឹងឥឡូវវាខុសគ្នាមិនដែរវាខុសគ្នាដាច់ពេកហ្នឹងនេះឥឡូវមកទៀងមើលមុខនេះនេះមុខខ្ញុំOK អ្នកនរជម្រាបអរគុណច្រើនវាអត់ចេញ bye bye អ្នកនរ